Bạn xong cục chùm hiệp xù, bây mất chết tiên mệt rầy. Một tiết hai, xong xa văn ra, bạp thả. Thằng anh đi, tùm nê bị ca nghĩa. Chị liệt bê, nôm cột khu mê mọc đa lên bần tịch. Xong rùm lực lăng vinh, bần tịch phong đai thả. Cá bi ông long khai cách cạc cà đà chân nam bì bọn đọc rạm bốn. Hãy đất bay cách chôn mà nẹ chung mô xong xa văn ra. Thu lọc bàn chôn bà lòng khnông cam vị thí. Bà lòng chôm riêng, lộp đắp bông bù lộp bay tu tăng bị phục lộ Hick Victor Cambodia Cá nấu xong sơ văn rã Bạn lợi dụng bắt trong riêng mình bắt Còn trong nón trên thả Thôn bò miền tệ Một thuốc ca và cuột Xong sơ văn rã Bất chứa miền sơ văn đập hiếp ổ cha Khăn nè Đại ai chiên trường đào viện Phát đạch bảo vật Khăn ông cam vị thí ni Thêm tiết phỏng Hai cỏi một Bà tụ bay chia át đất bay cả chôn rụp ni Mình bàn tụ tụ biên cả đòi ក៏ប្រជាប្រិយភាពអ្នកភ្នំពេញរូបនេះនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ហ្វេនហ្វេនរបស់ខ្លួនហើយរហូតលេចមុខក្នុងកម្មវិធីនានាមិនដាច់ឡើយហើយនៅពេលថ្មីថ្មីនេះនៅថ្ងៃទី12ខែមករាឆ្នាំ2026ហ្វេនហ្វេនជាច្រើនផ្ដុសការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញតារាចម្រៀងប្រុសប្រចាំផលិតកម្មរស្មីហុងមាសរូបនេះ បាន បង្ហោះ រូប ភាព ជា ច្រើន សន្លឹក ជា មួយ តារា សម្ដែង ស្រី និង ចម្រៀង វ័យ ក្មេង ហាង សុជាតា មើល ទៅ ពិត ជា ស្អាត និង សម គ្នា ខ្លាំង ណាស់ សំ សវណ្ណរៈ បាន ភ្ជាប់ ដោយ សារ ខ្លី មួយ ថា 12/1/2021 ល្ងាច នេះ គឺ ជា ថ្ងៃ ពិសេស របស់ យើង ខ្ញុំ ទាំង 2 នាក់ សូម ពាក ជូន ពរ 2 នាក់ ពី បង ប្អូន ម្នាក់ មួយ ម៉ាត់ សានីហើយធ្វើឲ្យគ្រប់គ្នាងឿងឆ្ងល់យ៉ាងខ្លាំងតែទោះជាយ៉ាងណាក្តីមានអ្នកខ្លះដឹងថានេះគ្រាន់តែជាឈុតឆាកក្នុងការសម្ដែងតែប៉ុណ្ណោះមិនទាន់អស់ទេស្រាប់តែមកដល់ថ្ងៃទី16ខែមករាឆ្នាំ2026នេះទៀតសំសវណ្ណរៈមិនចេញរូបភាពស្អាតស្អាតទៀតហើយជាមួយអាងសុជាតាព្រមទាំងដាក់ប្រមាណម៉ាត់បែបនេះថា ថ្ងៃនេះទំនេរពីការងារជ្រៀតពេលនាំកូនក្មេងមកដើរលេងបន្តិចឃើញបែបនេះភ្លាមអ្នកគាំទ្រជាច្រើនលួនមាត់ថាកូនក្មេងស្អាតអែមល្ហែមណាស់ไอดอลខូចចិត្តហើយไอดอลឈឺចិត្តណាស់ពូកែសំដែងណាស់បងគួរឲ្យស្រឡាញ់ម្លេះបងធ្វើឲ្យแฟนវិលមកហើយមិនគួរណាចោលចែកបញ្ញាសោះសំគ្នាណាស់បងไอดอล បាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាចម្រៀងសំសវណ្ណរៈបាទជាមួយនឹងកញ្ញាអាងសុជាតាបាទរឿងរ៉ាវពិតយ៉ាងណាយើងនៅមិនទាន់ដឹងដល់ឡើយទេបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា